ការកំណត់ប្រាក់ខែកីឡាករនៅក្លឹបបាល់ទាត់ Bayern Munich Bayern Munich ធ្វើឲ្យតែជាក្លឹបបាល់ទាត់យក្សធំជាងគេនៅប្រទេសអាល្លឺម៉ង់និងខ្លាំងបំផុតមួយក្នុងទ្វីបអឺរ៉ុបក៏ប៉ុន្តែពួកគេមានភាពប្រយ័ត្នប្រយែងក្នុងការចាយលុយពួកគេទោះបីជាក្លឹបធំតែពុំសូវចាយលុយខ្ជិលតាមអំពើចិត្តនោះទេទាំងមុនពេលមានបញ្ហាCovidទាំងពេលកំពុងមានបញ្ហាកូវីដក៏ដោយហើយការពិតមួយដែលជាទឹកតាំងជាក់ស្ដែងគឺគ្មានកីឡាករបាល់ទាត់របស់ Bayern Munich ណាម្នាក់មានបីវត្តដុលលើសពី20លានអឺរ៉ូក្នុងមួយឆ្នាំឡើយនៅក្នុងក្លឹបបាល់ទាត់ Bayern Munich បីវត្តត្រូវបានបែងចែកជា4កម្រិតអាស្រ័យតាមសមត្ថភាពរបស់កីឡាករយោងតាមព័ត៌មានដែលចេញមកពីសារព័ត៌មាន Bild បានឲ្យដឹងថាRobert Lewandowski គឺជាកីឡាករតែម្នាក់គត់ដែលទទួលបានបីវត្តដល់កម្រិតអតិបរមាគឺ20លានអឺរ៉ូក្នុងមួយឆ្នាំនៅ Bayern Munich ដែលជាបីវត្តដុលមានន័យថាមិនទាន់កាត់ពន្ធកម្រិតប្រាក់ខែទាំង4ក្រុមនៅក្លឹបបាល់ទាត់ Bayern Munich គឺក្រុមទី1ក្រុមអ្នកដែលមានប្រាក់បីវត្តខ្ពស់ជាងគេចន្លោះពី15ទៅ20លានអឺរ៉ូក្នុងមួយឆ្នាំនៅក្នុងក្រុមនេះមានកីឡាករដូចជា Lewandowski, Manuel Neuer, Thomas Müller, Leroy Sané ក្រុមទី2ជាក្រុមកីឡាករដែលមានបីវត្តចន្លោះពី10ទៅ15លានអឺរ៉ូក្នុងមួយឆ្នាំដែលក្នុងក្រុមនេះមានកីឡាករដូចជា Joshua Kimmich, Kingsley Coman, Sergei Gnabry ជាដើមប៉ុន្តែ Kingsley Coman, Joshua Kimmich ក៏ដូចជា Leon Goretzka ក៏ត្រៀមទទួលបានការដំឡើងបីវត្តចូលក្នុងក្រុមទី1ដែរនៅពេលដែលពួកគេចរចាកិច្ចសន្យាថ្មីជាមួយ Bayern Munich នៅក្នុងក្រុមទី3គឺជាក្រុមកីឡាករដែលមានបីវត្តចន្លោះពី5លានអឺរ៉ូទៅ10លានអឺរ៉ូក្នុងមួយឆ្នាំក្នុងក្រុមនេះមានដូចជា Nicolas Sule, Goretzka ដែលកំពុងចរចាកិច្ចសន្យាថ្មីក្រុមទី4ជាក្រុមកីឡាករដែលមានបីវត្តទាបជាងគេនៅក្នុងក្លឹបគឺចន្លោះពីកម្រិតទាបបំផុតរហូតដល់5លានអឺរ៉ូក្នុងមួយឆ្នាំនេះគឺជាការកំណត់ប្រាក់ខែនៅក្នុងក្លឹបបាល់ទាត់ Bayern Munich គឺច្រើនបំផុតត្រឹម20លានអឺរ៉ូក្នុងមួយឆ្នាំមុនពេលកាត់ពន្ធហើយត្រូវបានបែងចែកជា4ក្រុមគឺក្រុមទី1វិវត្តចន្លោះពី15ទៅ20លានអឺរ៉ូក្នុងមួយឆ្នាំក្រុមទី2ចន្លោះពី10ទៅ15លានអឺរ៉ូក្នុងមួយឆ្នាំក្រុមទី3ចន្លោះពី5ទៅ10លានអឺរ៉ូក្នុងមួយឆ្នាំហើយក្រុមទី4គឺក្រុមទាបជាងគេគឺ5លានអឺរ៉ូចុះក្រោមដោយសារតែចំណុចនេះហើយទើបកាលពីមួយរយៈមុនប្រធានក្លឹប Bayern Munichធ្លាប់បាននិយាយហើយថា Bayern Munich នឹងមិនទិញរ៉ូណាល់ដូឬក៏ Messi ទេដោយសារតែ Bayern Munich មិនចាយលុយច្រើនលើកីឡាករឡើយហើយយើងដឹងស្រាប់ហើយថាវិវត្តមួយឆ្នាំមួយឆ្នាំច្រើនមែនទែនរាប់រយលានដុល្លារសម្រាប់ Cristiano Ronaldo និង Lionel Messi តែ Lewandowski ជាកីឡាករដែលមានវិវត្តខ្ពស់ជាងគេនៅ Bayern Munich ត្រឹមតែ20លានអឺរ៉ូប៉ុណ្ណោះក្នុងមួយឆ្នាំ